បាទអនុញ្ញាតគ្រប់នឹងជំរាបសួរពុកម៉ែបងប្អូនបាទទាំងអស់គ្នាបាទសម្រាប់ថ្ងៃថ្មីថ្ងៃទី5ថ្ងៃនេះបាទថ្ងៃទី5ខែ11 2025បងប្អូនបាទបាទសម្រាប់ថ្ងៃនេះផងដែរបងប្អូនក៏មានតម្រុយល្អល្អច្បាស់ច្បាស់បាទចែកជូនបងប្អូន free free ទៀតហើយបាទថ្ងៃទី5ខែ11នេះបងប្អូនបាទហើយជាដំបូងសម្រាប់បងប្អូនដែលបានចូលតាមដានទស្សនាហើយបាទសូមបងប្អូនកុំភ្លេចជួយចុច like ចុច subscribe បងប្អូនអ្នកមួយផងបងប្អូនណាបាទហើយបងប្អូនក៏សូមមកគ្រប់អរគុណបាទបាទមុននឹងចូលទៅតម្រុយរបស់យើងថ្ងៃទី5បាទបងប្អូនសូមមកធ្វើការផ្ទៀងផ្ទាត់នៅតម្រុយរបស់យើងសម្រាប់ថ្ងៃទី4ទីសិនបងប្អូនបាទតម្រុយរបស់យើងសម្រាប់ថ្ងៃទី4យើងចូលបាន3លេខបាទ3លេខមកគ្រាប់បងប្អូនបាទតម្រុយរបស់យើងសម្រាប់បាទបងឲ្យ896គុណបាទវាចេញ968បងប្អូនបាទ968បាទបងប្អូនបាទចំពោះតម្រុយរបស់យើងសម្រាប់ថ្ងៃទី4បាទយើងចូលបាន3លេខមកគ្រាប់ដែរបាទហើយអស់ខ្ទង់យើងចូលទាំងពីរខ្ទង់បាទមិនសមមិញបាទ9ខ្ទង់9បាទហើយខ្ទង់8បាទគឺមកទាំងពីរបាទ8ក៏មក9ក៏មកបាទសមមិញបាទបាទហើយឥឡូវយើងចូលទៅកាន់តម្រុយរបស់យើងសម្រាប់ថ្ងៃថ្មីបាទថ្ងៃទី5ខែ11បាទសម្រាប់ម៉ោង4ម៉ោង6បាទមាន2វេនបាទចំពោះតម្រុយរបស់យើងថ្ងៃនេះបាទសម្រាប់លេខទូចយើងមានដូចជាខ្ទង់7បាទហើយខ្ទង់8ចិត្តយើងមានដូចជា71 72បាទ97 82 89បាទអស់ខ្ទង់យើងអស់ចិត្តអស់8បងប្អូនបាទ78បាទហើយ3លេខបាទ3លេខ7 12គុណបាទ728គុណបាទនិងមួយលេខទី892គុណបងប្អូនបាទចំពោះតម្រុយ free free បាទសម្រាប់ថ្ងៃទី5ខែ11នេះបងប្អូនបាទហើយតម្រុយបើយើងថ្ងៃទី5ខែ11នេះក៏មានតែប៉ុណ្្នឹងទេបងប្អូនទស្សនាមើលបានស្រឡាញ់ពេញចិត្តនៅក្នុងណាបាទពុកម៉ែបងប្អូនអាចយកក្នុងនឹងបានបងប្អូនណាបាទចំពោះតម្រុយរបស់យើងបាទសម្រាប់ថ្ងៃទី5នេះបងប្អូនបាទគឺមានប៉ុណ្ណឹងបាទស្រឡាញ់ពេញចិត្តអីបងប្អូនអាចយកនឹងបានបងប្អូនណាបាទថ្ងៃទី5នេះបាទបាទហើយសម្រាប់ថ្ងៃនេះផងដែរបាទចំពោះសមាជិកបាទចំពោះសមាជិកបងប្អូនបងប្អូនថ្ងៃទី5នេះបាទចំពោះសមាជិកគឺបងប្អូនមានលេខបុកពិសេសល្អគៀកម៉ោងមួយគ្រាប់បាទសម្រាប់ឲ្យសមាជិកផងដែរបងប្អូនបាទសម្រាប់ថ្ងៃទី5នេះបាទគឺបងប្អូនមានលេខបុកពិសេសមួយគ្រាប់បាទសម្រាប់ឲ្យសមាជិកផងដែរបាទសម្រាប់ថ្ងៃទី5ខែ11នេះបងប្អូនបាទហើយចំពោះលេខបុកពិសេសដែលបងប្អូនទុកឲ្យសមាជិកថ្ងៃនេះបាទគឺមានតែមួយគ្រាប់ទេបងប្អូនបាទលេខបុកពិសេសថ្ងៃនេះបាទមានតែមួយគ្រាប់ទេបាទហើយក៏ឲ្យសមាជិកបុកយកតែមួយប៉ុស្តិ៍ដែរបាទពិសេសមែនទែនបងប្អូនបាទមកក្របហើយបាទឲ្យបុកយកតែមួយប៉ុស្តិ៍ទៀតបងប្អូនបាទអត់ឲ្យច្រើនក្របអត់ឲ្យច្រើនប៉ុស្តិ៍ទេបាទចំពោះលេខបុកពិសេសបាទថ្ងៃនេះបាទគឺមានតែមួយក្របទេឲ្យសមាជិកបាទហើយក៏ឲ្យយកតែមួយប៉ុស្តិ៍ដែរបាទពិសេសមែនទែនថ្ងៃនេះបាទមកក្របហើយបុកតែមួយប៉ុស្តិ៍ទៀតបងប្អូនបាទពិសេសខ្លាំងតែម្ដងបាទស្រង់ថ្ងៃទី5នេះបាទបាទហើយបងប្អូនសូមបញ្ជាក់បងប្អូនបន្តិចបាទចំពោះលេខបុកពិសេសនេះគឺបងប្អូនមានសម្រាប់តែសមាជិកបងប្អូនទេបងប្អូនណាបាទគឺមានសម្រាប់តែសមាជិកខែបងប្អូនទេបាទអញ្ចឹងសម្រាប់បងប្អូនដែលគាត់ចង់សុំលេខពីបងប្អូនយកទៅលេងបាទត្រូវចាំជូនសគុណតាមក្រោយអាហ្នឹងគឺបងប្អូនអត់មានទេបងប្អូនណាបាទអត់មានលេខសុំមុនទេបងប្អូនបាទបងប្អូនសូមបញ្ជាក់បងប្អូនតិចណាបាទអត់មានលេខសុំមុនទេបាទហើយបងប្អូនក៏សូមការអធិស្ឋានផងបាទចំពោះលេខបុកពិសេសគឺបងមានស្រាប់តែសមាជិកបងប្អូនតែប៉ុណ្ណោះបងប្អូនណាបាទគឺមានស្រាប់តែសមាជិកទេបាទអញ្ចឹងសូមអធិស្ឋានសម្រាប់បងប្អូនដែលចង់សុំលេខយកទៅលេងមុនបងប្អូនណាបាទហើយបើសិនជាបងប្អូនចង់ធ្វើសមាជិកអាចធ្វើបានបងប្អូនណាបាទបងប្អូនដែលចង់ធ្វើសមាជិកខែបាទអាចធ្វើបានបាទអឺបងប្អូនចុចកន្លែងលឿងលឿងបាទកន្លែងឈ្មោះលឿងលឿងបាទកន្លែងពណ៌លឿងបងប្អូនចុចទៅឃើញមានដូចជាលេខដូចជា chat ហើយបងប្អូន chat មកក៏បានបាទទេតាមលេខក៏បានដែរបាទស្រាប់បងប្អូនដែលចង់ធ្វើសមាជិកបងប្អូនណាបាទស្រាប់បងប្អូនដែលចង់ធ្វើសមាជិកអាចទេមកក៏បាន chat មកក៏បានដែរបងប្អូនណាបាទចំពោះបងប្អូនដែលចង់ធ្វើជាសមាជិកហ្នឹងហើយបងប្អូនបាទបាទហើយតម្រុយបើយើងក៏មានតែប្រឹងទេសម្រាប់ថ្ងៃទី5នេះបាទហើយជាចុងក្រោយបាទបងប្អូនក៏សូមមកជូនពរបងប្អូនជួបតែសំណាងល្អហេងហេងដល់គ្នាបាទហើយគណៈពេលនេះបាទបងប្អូនក៏សូមអរគុណសូមគោរពលាបងប្អូនបាទ។